tại trong thời bộ chia từ bộ người cái cứ tròn con ở hàng phun pơ sọc bát tì sọc nằng bộ chia đại con tròn con nó cứ tròn con chương khẽ sập luôn này mỏngแต่ช่องคอไม่มวยเชิงแกนะ chương khẽ là sao tại con sông tu vậy tịch ơi con sẽ khởi nhiên យល់ប៉ុន្តែជើងខេតមិនបានត្រូវស្លាប់ chương chúng như mình miên trống cái bong miên trống cài trống cái miên trống cài trống cứ con đứt cho à bảo trống nó kiếp hoàng bay cài trống អង្គុយហ្នឹង bạn ấy liên đạn nó lần nó muốn អង្គុយ sai មកហើបគូតចឹងទៅ bạn có đắc cái y dương côi dương thom đá thằng bong cái y dương cọ khiêu cọ khóm hai chữ hụt sai chế hình từ bắn trong cả mình nhưng mà đang tham mạch đai bạn ta tam đại của xa sọp đại cọt giấy máu cứ phân phiện máu cứ trong con nó cọp mà trường khé thằng mong ចងអង្គុយតែស្មៃថាចងអង្គុយចុះ từng mấy cọt cho mà một cái ý còn côi lực ý nó là cái lá chương một cái cứ liên đạn nó chọp nên là នឹងសពដបងមកឲ្យបូជា sọp từ bốn đại bố chia đại tha ơi thử bố chia nó khang gặp bùng pư tai về mà bố chia nàng vinh thì khang bùng pư cái đang khuôn vinh ដឹងខ្លួនមិនតា muốn là bố nó cứ nhâm thử bố chia sọp nó ta khang gặp bùng pư dương miên cái đà mà chu miên là cầm rong cá mà chốt ấy mà ta thay hai thôi បាទ bà dân ta bao ta đo nùm sâu dương khang khai ta cái nó បាទ บอก bao ta đo nùm sâu nó cứ dương thử chụp hộp bài cái lấy nằng ta toàn chụp về mà online chụp hộp bài đã hai lúc ở cha tê màu ô này ta té với nhau sọp đang khuôn như nhỉ អូគេផ្លឹក bà cái plug hai chị tung chết mà ngay đá nó mất plug du đá អូផ្លឹកយូរដែរចាំបានគេរៀបចំមេន រៀបចំមាន តែនឹងសពមួយទៀតឯងមិនសពដែលចងកនិយាយមុនហ្នឹងឯង ដល់បន្តមកយើងត្រូវអើយពេលទៅមួយទៀតគឺទៅនៅភូមិ7ហ្នឹងហ្មងភូមិ7ដែលត្រូវតែចងកដបងហ្នឹងគេសពចងកដបង តែដល់ពេលទៅដូចបើឲ្យឃើញទស្សនភាពហ្នឹងហ្មង ចូលមុំដបងគឺខ្ញុំមិនដឹងហងខ្ញុំមិនដឹងថាត្រូវធ្វើមិនខ្ញុំក៏បើកខ្វាំងពុបចូលយើងសពហ្នឹងគឺហុំកស៊ូ អូអាកស៊ូថ្លាហ្នឹង បើកស៊ូយើងហ្នឹងហុំកស៊ូខ្លាៗហ្នឹងហើយយើងមិនបងយើងបើកកម៉ោកមកពេលបើកកម៉ោកមកយើងត្រូវបើកអាកស៊ូហ្នឹងឲ្យគេមើលមុខសព បាទ ត្រូវមានអាកណាត់ក្រុមមុខ នៅកណាត់ ប៉ុន្តែខ្ញុំអត់បើកទេខ្ញុំបើកតែកស៊ូទេអត់ហ៊ានបើកទេព្រោះអាកណាត់ក្រុមមុខគឺមានឈាមអីហ្នឹង អូយ គឺមានឈាមជាប់អាកណាត់សហ្នឹងឯហ្នឹងអញ្ចឹងខ្ញុំមិនហ៊ានបើកខ្ញុំដំបូងគឺខ្ញុំញ័រជើងញ័រដៃហ្មងខ្ញុំថាចុំលេងហើយមែនតើញ័រជើងញ័រដៃថាហៅគ្នាខ្ញុំមកម្ដងទៀតនេះហើយឡើងមកម្ដងទៀតមកអញដូចអត់ស្រួលទេលេងឈាមតាមកណាត់សតាមភ្នែកអញ្ចឹងតែងល់ខ្លាចគេបោះសពស្លាប់បាត់ឯហ្នឹងគាត់និយាយថាអញ្ចឹងតែងីអត់ខ្លាចមិនហើយទ្រូងដំបងផងលេងបានដើរគេទៅតែហើយខ្ញុំក៏ចុះមកវិញអត់អស់ចិត្តចង់ដឹងហ្មងមិនក៏បានតែឈាមហ្នឹងឬក៏ឃាតកម្មអីផ្សេងអញ្ចឹងបងខ្ញុំមិនដឹងដល់ពេលហើយខ្ញុំឡើងទៅម្ដងទៀតអូនស្រីគាត់ហ្នឹងគឺបើកអាកស៊ូហ្នឹងហ្មងបើកអាកស៊ូសពហ្នឹងហ្មងបើកកស៊ូសពខ្វាំងអាកវត្តអាកស៊ូហ្នឹងគ្របចូលវិញបាទ អូខ្លាចដែរ គ្របចូលវិញហើយម៉េចបងគាត់អាបងទី2គាត់ហ្នឹងបើកម្ដងទៀតខ្វាំងឃើញអាក្រហមហ្នឹងទៀតបើម្ដាយគាត់មកបើកចុងក្រោយដែរគាត់បើកចុងក្រោយខ្វាំងមកគឺឈាមហូរឡើងកកអីហ្នឹងកកជាប់អាកណាត់សងហូរបាទឈោនេះឈាមហូរតាមនេះហើយដាត់លឿនស្លន់ឡើងស្លេកប៉ឹមហ្មងអាដាត់ចុងដាត់ឡើងខៀវ អូដាក់ជាប់អត់បានណារបៀប គាត់ខំជាប់គាត់ខំជាប់ហើយធម្មតាយើងបូជាគឺពិបាកដុតមែនតើអត់តោងភ្លើងទេសពហ្នឹង អត់តោងភ្លើងរបៀបមិន អត់តោងភ្លើងរបៀបតែយើងបូជាទៅយើងថាយើងបូជាទៅយើងមិនបាញ់ប្រេងបង បាទ បាញ់ប្រេងអាមាត់ឡហ្នឹងអាមាត់ឡបូជាបាញ់ប្រេងទៅដល់ពេលយើងបាញ់ប្រេងទៅវាឆេះហើយវាឆេះតែប្រេងហ្នឹងវាឆេះតែអាកណាត់កស៊ូអាក្តាមមកឈូសពហ្នឹងវាឆេះហើយប៉ុន្តែសភាពសពហ្នឹងគឺវាអត់ឆេះទេវាតោងភ្លើងទេ នៅដដែល បាទនៅដដែលនៅ រោល បាទស្បែកមនុស្សយើងកាលណាបើសិនជាមានភ្លើងគឺវាខុសហើយវាខុសឃើញសាច់ក្រហមសាច់ពីខ្លាញ់លើណាបាទវាឃើញអាហ្នឹងហើយគឺយើងបាញ់ប្រេងចូលទៀតមេឃភ្លៀងបឡោយមេឃភ្លៀងខ្ញុំក៏ចាប់ដើមយកអាដីដែលត្រូវបិទឡហ្នឹងយកមកបិទប៉ះអាមុខឡងដែលត្រូវកុំឲ្យវាហុយហុយចេញក្រៅខ្ញុំក៏យកបិទហ្នឹងបាញ់ប្រេងដាក់អុសគ្រាន់អុសចង់2ម៉ែត្រ2ម៉ែត្រយើង2ម៉ែត្រការ៉េ4ជ្រុងបាទ2ម៉ែត្រការ៉េ4ជ្រុងដាក់ចូលឆាច់តែអុសអាសពហ្នឹងគឺអត់ឆេះបង ដូចរបៀបភ្លើងដោយភ្លើងសពដោយសពចឹងហ្នឹងបងណា ឆេះហុយឆេះអស់អញ្ចឹងបាញ់ប្រេងចិត្តឆេះទៀតខ្ញុំក៏អត់អស់ចិត្តមេខ្ញុំហ្នឹងគាត់ថាបងឯងដោគួនតេតិចមកតែអញ្ចឹងគឺអត់កើតទេនៅតែហឹមហ្នឹងខ្ញុំគួនតេណាគេបងគួនតេយើងដែលដោះទៅតាមខ្សែតាមខ្នងព្រែកប៉ុន្តែហ្នឹងគេហៅឲ្យបងពុលតែហើយដោតែគួនតេហ្នឹងងាប់ទៀតអត់មានហងបងមានណាមានតែងាប់ហ្នឹងក៏យកមកបោះចូលក្នុងឡហ្នឹងភុច
បោះចូលក្នុងឡប់ហើយយើងមកស្ទុះក្រោយឆេះដៃឆេះជើងឆេះដៃដៃយើងឆេះដូចកែបចឹងមកទោះបងនិយាយអស់ហ្មងថាឆេះមកកណាត់ហ្នឹងអាសាច់ហ្នឹងឆេះអស់ហើយប៉ុន្តែលៀនចេញឆ្អឹងមកហ្មងមានចេញយ៉ាងដូចកែបចឹងហើយជើងហ្នឹងក៏ងងដៃហ្នឹងចេញមកតែខ្លួនអត់ឆេះទៀតខ្លួនអត់ឆេះវានៅតែហឹមឈឺហ្នឹងណាខ្មៅរោហ្នឹងទៅបន្ទាប់មកយើងក៏ចាប់ដើមអាជើងធូគាត់ហ្នឹងទាំងធ្វើមិនយប់ហ្នឹងទាំងដើរណាដាក់ជើងធូឲ្យដាក់អាផេះហ្នឹងចូលទៅមកស្ទុះក្រោយបាញ់អស់បាញ់ប្រេងទៅឆេះតាមដំណើរទៅតែដាក់ជើងធូដាក់អស់មិនអត់យល់ដាក់ជើងធូយើងធុងជើងធូគាត់ជើងធូពេលគេហែសອບគេកាន់ណាបងបាទបូជាទៅទាំងជើងធូហ្នឹងបោះជើងធូចូលភ្លើងសុំជើងធូគាត់សុំទៅជើងធូបងអើយខ្ញុំសុំជើងធូនេះបូជាបងឯងអញ្ចឹងបាទថ្ងៃនេះមាន4រឿងបងរឿងទី1នោះគឺវះពុះខ្លួនឯងវះពុះខ្លួនឯងរឿងទី2នោះគឺខ្ញុំបូជាចំសពតែហោងអត់ក្បាលរឿងទី3នោះគឺខ្ញុំដឹកមកឈូសទៅផ្ទះសពហើយរឿងទី4នោះគឺពឹសស្នូកាមែនតែសុំកាត់តិចបងមិញគ្រាន់តែលើសាច់រឿងទី2មិញស្អីគេខ្មោចតែហោងអត់ក្បាលហ្នឹងញាក់សាច់បាត់ហើយមិនបាច់ទៅស្ដាប់ទៅរឿងស្ដារចំណងជើងនោះអស់បាត់អូខេតាបងអញ្ជើញបាទតែមុននឹងលើកសាច់រឿងឡើងនេះគឺខ្ញុំសុំទោសបាទសុំទោសដល់គ្រួសារសពដែលយករឿងបងមកនិយាយអញ្ចឹងតែសូមអភ័យទោសផងដែរប្រសាទតែជាការពិតហើយនៅការចែកម្លែកមួយដែលបត់ផ្សោតមួយដែលចង់ឲ្យទស្សនិកជនយើងបានដឹងបានឮតែប៉ុណ្្នឹងឯងបាទតែសូមអត់បញ្ចេញភូមិទេតែខ្លាចប៉ះពាល់ដល់គ្រួសារនេះសពផងដែរចាបាទតែព្យួរខ្សែហ្នឹងគឺពីអ្នកកូនគាត់បាទពីអ្នកកូនគាត់រហូតមកដល់ផ្ទះវិញពេលដែលគាត់ព្យួរមកវិញពេលដែលគាត់មកព្យួរខ្សែវិញគាត់ក៏ដេញកូនគាត់ទៅមួយទឹកហើយគាត់ក៏ហូបបាយគាត់ចាប់ដើមហូបបាយហូបអីកូនគាត់ទៅមួយទឹកនៅបន្ទប់ទឹកហ្នឹងនៅបន្ទប់ទឹកនៅគៀនរោងបាយដែលគាត់នេះហ្នឹងដែលគាត់ត្រូវអត្តឃាតខ្លួនឯងហ្នឹងដល់ពេលហើយគាត់ហ្នឹងក៏ដេញកូនទៅមួយទឹកហើយគាត់ហ្នឹងចាប់ដើមធ្វើសកម្មភាពមួយដែលថាវះពោះខ្លួនឯងនៅក្នុងបន្ទប់ទឹកហ្នឹងបងអត់ទេនៅរោងបាយបងបាទនៅរោងបាយគាត់វះពោះខ្លួនឯងហ្មងវះទងប្រហែលជាថា2ម៉ែត្រប៉ុន្តែវាវងមូលពីទឹកសំទោសបងពីទឹកតែជាពីទឹកតែវាវងមូលពោះនេះគាត់ចាប់អាពោះហ្នឹងវះយកអាសាច់ពោះហ្នឹងគាត់ហ្នឹងដាក់មកដុំអាសាច់ពោះដែលគាត់វះសាច់ពោះដែលគាត់វះគឺដាក់មកទុកមកដុំហើយគាត់ចាប់ដើមធ្វើសកម្មភាពគឺទងប្រហែលជាចិត្តមួយអាមកាត់កងកាត់អាកូនក្បាត់គាត់ទៅទិញយកមកពិសាហ្នឹងគឺចាប់តេងមកកាត់ហើយដាក់ក្នុងបកគីមួយឡាយហើយដាក់កូនក្បាត់ហ្នឹងគាត់យកអាសាច់ដែលគាត់ត្រូវវះពោះហ្នឹងយកមកបិទខ្លួនឯងបិទកុំឲ្យចេញឈាមយល់ទេបងបាទយកអាសាច់ហ្នឹងយកមកបិទប្រឡោះអាផ្លែដែលគាត់វះហ្នឹងបិទប្រឡោះដែលគាត់វះហ្នឹងគឺបិទនៅហ្នឹងហ្មងបិទនៅហ្នឹងហើយគាត់ដើរទៅមុខផ្ទះគាត់ស្រែកថាហាអញខ្លាំងអញ្ចឹងណាដល់ហើយមីងមួយគាត់ស៊ីកតូលេខគាត់ឈ្មោះមីរ៉ាតែគាត់ស្លាប់បាត់ហើយសុំទោសផងគាត់ស្លាប់បាត់ហើយអីគាត់ហ្នឹងគាត់ត្រូវមកស៊ីកតូលេខហ្នឹងនៅផ្ទះហ្នឹងហ្មងចាបាទនៅផ្ទះហ្នឹងហ្មងស៊ីកតូលេខហ្នឹងគឺគាត់មកដល់គាត់ត្រូវសួរអីអត់ឯងពួកឯងថៃនឹងឈាមហ្នឹងតែហើយគាត់ហ្នឹងក៏មើលអាវគាត់ចេះលត់អាវនឹងមើលចេះអាវមើលហើយគាត់អត់មាននិយាយអីទេគាត់ហាអញខ្លាំងអញ្ចឹងណាហើយមីងហ្នឹងដែលគាត់ឃើញហ្នឹងប្រភ័យហ្មងប្រភ័យខ្លាំងហ្មងអត់កើតទេលេងចេញឈាមតាមពុះហើយមានដើមវះខ្លួនឯងដល់ហើយគាត់ក៏ទៅប្រាប់ប្រពន្ធគាត់ទៅប្រពន្ធគាត់ថាទៅមកពីស្រែមិញហូបបាយមិញហើយនឹងមិនទៅកាត់ឡើងអញ្ចឹងហើយដល់កូនគាត់ឆោលឲ្យចេញពីបន្ទប់ទឹកមកឃើញលាត់ពុះមកឪគាត់មើលហ្នឹងលាត់ពុះឪគាត់មើលស្រាប់តែឃើញដើមវះមែនដើមវះហើយនាំលើឆោលឲ្យពេញភូមិហើយក៏ចាប់ដៃចាប់ជើងគាត់ហ្នឹងដាក់ទៅលើអាតេះទៅពេទ្យចាបាទចាប់អាតេះប៉ុន្តែសម័យមុនគឺជំនាន់មុនគឺអាតេះយើងគឺមិនបានអាតេះធំទេអាតេះទូចទេអាតេះអូសអើយនេះអូសចេកអូសអុយនេះបងអាតេះល្មអាអូសរុញចេះហ្នឹងបាទអាតេះហ្នឹងបងដឹកអាតេះហ្នឹងហើយតែឡានពេទ្យហ្នឹងគាត់គឺរវល់ហើយគាត់ដឹកអ្នកជំងឺផ្សេងអញ្ចឹងណាដល់ពេលហើយចាំឡានពេទ្យវិញពេកគាត់ដឹកយកអាតេះហ្នឹងយកដាក់សពយកដឹកហ្នឹងហ្មងដល់ពេលដឹកហើយយកទៅដល់វត្តហ្នឹងគឺអត់ស្រែកអីទេគាត់ស្រែកពីផ្ទះទៅហើយហ្នឹងធាក់ដៃធាក់ជើងថាញ់ខ្លាំងមិនណាធ្វើបានអញខ្លាំងមិនណាធ្វើបានទេស្រែកទៅដល់វត្តទៅដល់ខ្លងវាវត្តចាប់ដើមចូលក្នុងវត្តភ្លឹបគឺគាត់ស្ងាត់ឈឹងហើយដៃគាត់អោមធុងចេះដៃគាត់អោមធុងអញ្ចឹងហើយកូនគាត់តែជុំហើយប្រពន្ធគាត់គាត់តែជុំថាជួយផងមករឿងនឹងកាត់ឡើងជួយផងមករឿងកាត់ឡើងអញ្ចឹងដល់ពេលហើយយើងក៏រុញទៅទៀតហើយខ្ញុំហ្នឹងនៅស្ទើដែរបងតែបានពេញកំឡោះណានៅរឿងស្ទើដែរហ្នឹងអញ្ចឹងក៏ចង់ដឹងរឿងក៏តាមទៅមើលពីក្រោយហ្នឹងទៅរហូតដល់មន្ទីរពេទ្យបង្អែកស្រុកហ្នឹងទៅដល់ហ្នឹងគឺមានខ្ទមអ្នកតាមួយគឺនៅពីមុខហ្នឹងដើមពេទ្យ
នេះដើម7ទឹកពីនៅពីមុខហ្នឹងគេណាបងហ្នឹងបាទដល់ពេលហើយគឺឈប់សពនៅនឹងឈប់ទុកអាដែលគាត់ត្រូវវះពោះហ្នឹងគឺទុកនៅហ្នឹងហ្មងអត់ឲ្យយកទៅប្រពេតដឹងថាសពហ្នឹងវះពោះខ្លួនឯងព្រោះគេតេមកថាឲ្យយកមកដឹកសពហ្នឹងហ៎បងតែពេលដែលតេទៅហ្នឹងគឺគាត់ពូហ្នឹងក៏អត់តាមបានបាត់បង់ជីវិតទេនៅស្រែកបងថានៅស្រែកខ្លាំងហ្នឹងមិនណាធ្វើបានតែយើងដឹងហើយថាគាត់ដឹងតែអត់រស់ហើយបាទយើងដឹងប្រកាសពវៀនចេញបាត់អស់ពវៀនហ្នឹងគឺនៅក្នុងបកីហ្នឹងទៀតអូយពវៀនសំទោសពវៀនហ្នឹងគឺមិនដូចពវៀនជ្រុកពវៀនគោយើងទេក៏ប៉ុនក៏ដៃឡើងលឿងហ្មងជាប់ខ្លាញ់ឡើងលឿងជាប់ឈាមឡើងនេះហ្មងដល់ឃើញទៅព្រួយសវល់ថាឃើញទៅពិបាកនិយាយហ្មងទស្សនភាពហ្នឹងគឺម្នាក់ជួនកាលខ្លះគេខ្យល់គោក៏ចូលដល់ខ្យល់គោហ្មងបាទចូលដល់ខ្យល់ជួយម្ដាយគាត់ដែលត្រូវនេះហ្នឹងគាត់ណាលឺថាកូនវះពោះខ្លួនឯងហើយដើរចូលក្នុងរោងបាយយកអាកវ៉ាត់ហ្នឹងគឺឃើញបកីហ្នឹងហ្មងឃើញក្នុងបកីពវៀនគាត់បកីគឺគាត់ឃើញខ្យល់សន្លប់ហ្មងបានកូនប្រុសគាត់មួយហ្នឹងដែលស្មារតីតែរឹងមាំតែថាទៅទិសជួដីមកគាត់ហ្នឹងគាត់គ្រាគាត់ចាប់ឪគាត់ហ្នឹងយកដាក់តេះយកទៅពេទ្យហ្នឹងបងគាត់ទៅដល់ពេទ្យហ្នឹងគឺអត់ទេតែអត់ខំទេបងវះពវៀនកាត់កង់ហើយបាត់ហ្នឹងហើយបាទរហូតទៅដល់ផ្ទះវិញគឺធម្មតាសពតៃហោងគឺគេអត់នេះទេអត់យកទេអត់បូជាទេគេចូលផ្ទះប៉ុន្តែគេអត់ទុកបូជាដល់ស្អែកឬក៏ទុក2-3ថ្ងៃអត់ទេបូជាភ្លាមបាទគឺបូជាភ្លាមហ្មងគឺយកមកដល់ទៀតម៉ោងប្រហែលខ្ទង់6ជាង6យប់បាទលុបហ្នឹងបងដល់ហើយយើងចាប់ដើមតឡើងមេនតឡើងអីចឹងទៅប៉ុន្តែសំទោសមេនហ្នឹងគឺមិនក្រុមខ្ញុំទេក៏ដែរខ្ញុំនៅស្ទើរទេមេនហ្នឹងគឺអ្នកថកណាភូមិហ្នឹងហ្មងគេចាប់ដើមបូជាមេនហ្នឹងបូជាសពហ្នឹងដល់ពេលហើយធម្មតាក្មេងយើងចង់ដឹងចង់ឃើញចង់ឮយើងនឹងអង្គុយមើលហ្មងនឹងអង្គុយមើលដល់គេចប់អង្គុយមើលដល់គេបូជាហើយចង់អស់ហើយយាយខ្ញុំក៏តាមដែរគេតាមថាអត់ឲ្យនៅទេតែសពហ្នឹងគឺសពតែហោងដែលថាម៉ាត់តែយកចូលវះពោះខ្លួនឯងអញ្ចឹងក៏អត់ឲ្យមើលទេយើងបូជាសពបន្ទាប់ពីបូជាចប់ហើយចន្លងបាន2ថ្ងៃ7ថ្ងៃគាត់7ថ្ងៃគេអត់ធ្វើធំទេគេធ្វើទូយកសង្កទានមកព្រឹកទេហ្នឹងហើយបាទគឺលងហ្មងចាប់ដើមហ្មងយាយខ្ញុំគាត់នៅលើផ្ទះតែជំនាន់នោះគឺអត់មានភ្លើងណាតចូលដល់ឥឡូវដូចឥឡូវទេនៅផាភ្លើងនេះយើងហ៎បងជាគៀងភ្លើងជាគៀងយើងម៉ាំងសុងអាប៉ុណ្ណនេះដាក់ប្រេងកាតបាទគាត់ដាក់បតោកនៅពីមុខផ្ទះហ្នឹងមួយហើយគាត់ក៏ចាប់ដើមបាច់ផេះពីមុខនៅមុខផ្ទះហ្នឹងបាច់ផេះកាលណាបើសិនជាសពហ្នឹងឬក៏បើសិនជាខ្មោចហ្នឹងលងមែនគឺដើមជើងមានដើមជើងបាទមានដើមជើងនៅជាន់លើផេះហ្នឹងហ្មងអញ្ចឹងគាត់រាយនៅពីមុខហ្នឹងចេះនេះរាយនៅពីមុខហ្នឹងខ្ទង់ប្រហែលជាមួយច្រកចូលប្រហែល2ម៉ែត្រហ្នឹងគឺខ្ញុំក៏ចាប់អារម្មណ៍ដែរហើយខ្ញុំសួរយើងថាយាយមិនក៏រាយឲ្យសពហ្នឹងអញ្ចឹងថ្ងៃនេះក្មេងកុំដឹងកុំចង់ដឹងខ្លាចខ្ញុំខ្លាចខ្ញុំចង់ដឹងដល់ពេលហើយស្រាប់តែខ្ទង់ប្រហែលជាម៉ោងចន្លោះម៉ោង10ជាងហើយខែភ្លឺស្ទង់ខែភ្លឺខ្ទង់ប្រហែលជា5-6កើតស្ទង់ទេខែភ្លឺហ្នឹងដល់ឆ្កែកោះមកហ្មងឆ្កែកោះពីជើងមកកោះលូហ្មងលូខ្លាំងហ្មងឬមិនលូថាមិនលូអីនៅមួយកន្លែងហ្នឹងគឺលូដេញគ្នាហ្មងបងលូដេញពីជើងមកដេញមកបងហ្មងលូបាទដូចឃើញអីឲ្យលូបដាគ្នាដាក់វេនគ្នាហ្នឹងលូថាអត់ទេថាខាងបងឯងទៅលូដល់ពេលខាងបងឯងលូហើយគឺតបមកខាងខ្ញុំម្ដងលូហើយបានទៅបងបាទបងចឹងលូបដិញនេះរហូតហ្នឹងហើយយើងចាំស្ទង់មើលបងថាប៉ុណ្ណឹងថាចោលឬក៏ខ្មោចឯងគាត់ចាំស្ទង់មើលខ្លាចពេលហ្នឹងចោលវាឆ្លៀតអាកាសហ៎គាត់ទៅចាំអង្គុយមើលគឺគាត់ឃើញហ្មងឃើញច្បាស់នឹងភ្នែកគាត់ហ្មងគាត់ថាឃើញខ្មោចហ្នឹងអត់មកហៀងខ្លួនហ្មងឃើញថាមកហៀងខ្លួនទេមកហៀងខ្លួនយើងពីនេះទៅចេះហ្នឹងអត់មកហៀងខ្លួនប៉ុន្តែជើងមានទាំងអស់ត្រឹមជង្គង់អត់មានខ្មោចអត់មានត្រឹមជង្គង់ទេអត់ជើងនិយាយទៅអត់ជើងពាក់កណ្ដាលនេះទៅក្រោមហ្នឹងគឺអត់មានជើងទេហ្នឹងវាត្រឹមជង្គង់ហ្នឹងឡើងលើហើយពេលដែលគាត់ផឹកដុំឡើងដែលគាត់ត្រូវមើលហ្នឹងគឺអាដាមផេះហ្នឹងគឺដូចកញ្ញំជើងឆ្កែអញ្ចឹងនៅលើផេះហ្នឹងដូចកញ្ញំជើងឆ្កែហ្នឹងគឺចប់ចេះចប់បាទចប់ដូចជើងឆ្កែប៉ុន្តែមិនមែនជើងឆ្កែវាជើងឆ្កែយើងស្គាល់ច្បាស់មកថាមានម្រាមអីចឹងទៅតែអានោះចប់អានោះចប់ហ្មងគឺចប់ហ្នឹងគឺមិនមែនមានតែមួយទេគឺដូចមកជួទៅចេះចឹងទៅហើយឆ្លងទៅមកជួទៀតទៅដាមហ្នឹងហ្មងបងតាមជើងហ្នឹងហើយបន្ទាប់មកទៀតយប់ហ្នឹងទៀតអ្នកស្រុកអ្នកភូមិគេធ្វើទីម៉ោងហ្មងធ្វើទីម៉ោងចុះជំនាន់ហ្នឹងគឺអបិយជំនឿខ្លាំងមកគេជឿខ្លាំងថាទីម៉ោងប៉ុន្តែអ្នកស្រុកអ្នកភូមិបានដឹងឮថាគាត់លងវិញភូមិហើយទៅបាទគាត់ដឹងហើយគាត់ដឹងថាគេដឹងគ្រប់គ្នាបាទអញ្ចឹងគឺយើងចាប់ដើមធ្វើទីម៉ោងការពារកុំឲ្យចង្ងាយវាចូលផ្ទះទី1កុំឲ្យចង្ងាយចូលផ្ទះទី2វាការពារអាខ្មោចហ្នឹងកុំឲ្យលងការពារអញ្ចឹងហ៎បង
đọc bì hai dương thơ tình môn thơ ai hai chẳng ai là thông nhóm nó con hộp xe con này hộp xe tại nó cứ xe nam kha đọc mùi chấm nè kha đọc mùi mà cái tập bì rồi gì bì rồi lời mai dương nó bì rồi tập bì rồi gì con hộp muôn con hộp nó cứ con tha chứ ơi cho mơ dụng nắng đang là lồn khlang này còn đăng bọn người ta dụng nắng đang là lồn khlang này là tìm mùi bản đăng hái cứ dục tìm cứ con là lồn khlang mong có hộp xe hái sập là hậu hái có chỉ con mà đó là cái một cha tình môn cái thơ miên cầu vắt miên cầu vắt miên ở cầu bóng trong bài mày vắt bền tên này cái thằng các bạn này mất đó cầu vắt cái cắt thơ snow như thơ cầu vắt mà đó nằng sao tao mà đó nó tình môn nó quay cái ba quạt sao mà đó nó tình môn quay cái ba quạt băng quay cái ba băng còn chụp còn mờ nát cái quay cái ba lành còn mơ chơi mơ đau mấy còn đau chất để đau chất còn đau mà khỏi mình đau mà khỏi với còn đau mà đong tiết co tình muốn còn lấy mong bông nghiệm không bà đã co tình muốn nó cứ cứ lấy mà chẳng hay còn nơi chạm nhú còn quay tình môn lăng mong quay mặt vô hốt đó hai hôm đây kiểu này đôi con chạy môn phật men á bà có tha dục tì môi bản năng hay cứ dục tì pi cứ can tại khlang thiệt và đọc về hai quay hai còn tập tè là hốt đó dục tì bay cứ khlangเหมือน tên mong chặt tặc piềng bà chặt tặc piềng anh là sống là phun mình cứ mền tha chặt tặc mền tên này đó đau mong đập pi dục nó cứ ơi sky về lu về ấy dẫn tới việc phụ hệ thòm đá nè mong rồi hốt đó chất mùi slong chất muối cứ chập đào mà rồi mà tam ấy cứ cái đất nuôi cái miền ở hướng hai đằng tiết cái đất nuôi tam tê hay mọc cứ cái đất tầng miền dầu vá miền ấy cái đất nơi cô thấy mấy ở ban mà dục từ plư rồi vì đi nhá nè bà class tiết cái cô class tiết cái đặc chung theo mấy ơi biển này ngược về hái dương thòm đá dương mình toán đấy chứ dương nơi cha mớ cho cả lô là trào lui trâu lui bỏ thọp trắng nè nơi cha mớ ông nơi kiên tè nhóm còn thà anh lưu sẽ lấy chặt tặc piềng tay đập bê từ mưa tặc piếc ở bên sau mì cho nó cái nào chả đã ông mấy cho tập miên bóng cho tập lá ơi mấy mấy nha mấy ót chưa ót ấy giống nè la giống nè đấy đào chặt tập piêng nó đấy ơi hàng mì phun dương nó có đào sải mỏng có đào sải thà cổng bật lưng ở tam teng ở cổng bật lưng xong bao lưng rồi mà giúp từ lưng bao lưng bà nông po mấy phun bà thà ở cổng bao lưng ở cổng bật lưng chẳng là dương bao lưng rồi về lưng mà giúp từ lưng giống nè hay là ngược te là dương nơi thử nơi một te nó cứ thử ở vị trí mà giúp từ lưng đây cổng ở là lọt sao chẳng cả nào bảo sân chia lọt tới thom đá dương trà bồ đán đây còn chưa chấm nư nó kháng thà mình được khạch phượng khạch gì chẳng tới còn chưa chấm nư nó kháng khạch còn trâu vẹt của viên nó khạch trâu đó te còn chẳng cứ còn chập đám đốt phượng đừng mà giúp từ phượng bà sao giờ tìm muối không bà thấy ở nhâm trong xua ở bậc hai màn tích cái lại nhờ pe đẹp đặc tư mình bóng cùng ruộng thắt đặc tư pet bao ngày bà tại đầu pe cái phèm màu bên thăm bạch vô màu chẳng tới nhưng tha cho tết đó lại pet đang thăm bạch vô màu thì ăn cơm mới bỏ vào viên bát đấy năng ăn mì to tê bát ở viên bát đây tha slap bát đây nó ngon slap mày anh ấy mặc sao qua tê nơi miền ham mặc sao có khổ xá đặc ở tè nắng vô tới vọt bát slap mày chẳng xong và thêm trong khói tị trong khói tị cứ nhà sống nào phun nó cứ quạt ơi vừa bị thi muối đây hai thà đinh như ngày bà thưa mày được đinh như ngày đừng mày cái vừa hổ nơi cái đà phun nó khi buồn lúc cho room sốt môn bạch ấy chẳng là bọn bà đầm bay hay nhà sống nào phun nó nhà khác cái cắt thiền nào riêng nó tôi chỉ đào vậy đi chẳng tôi chỉ đào hái khác tiết vô cả một năng nó vô một cua bà cột đây như ngày hố pi trồng phun pi trương từ bông đông từ trương chẳng tới rồi bị lệch tới cả chẳng tới đánh tam bài bọt chẳng hạn mong là có đánh là có cua là có vay phơi nâng tranh chẳng hạn vay phơi tới đập hố đo trồng phun dương chập tam đập chuột bà đập chuột mong hay lúc thời đại bọn đại thời số 4 nó còn mà bà tận 4 như cái này nó đánh tranh từ đang bị nâng máu còn là ấy rồi cái đây xong nâng ấy để sao muốn nâng dương hiện special tập bốn p đặt từ pet cho mồi đặt từ vọt màn tích nhưng xong xua bọn anh chạy tới rồi khi này dương quạt số đạp đài đôi cái lại để tao mới dương đặt quạt từ pet ở túi có dương đặt máu vọt cho tạm đòn ở đây dương vô mà cắt ô vọt tam cam vọt đái là plờ đái lắm rồi plờ 10 này nè plờ đái lắm ta thấy quạt slap bát rồi tại có slap nó không vọt được kìa vọt
ស្លាប់នៅក្រៅវត្ត ក្រៅវត្តតែដៃគាត់ទៅអញ្ចឹងមក បាទដៃគាត់ទៅអញ្ចឹងហ្មងថាទៅដល់ពេលហ្នឹងពេលថាស្លាប់បាត់ហើយ អញ្ចឹងពវៀនគាត់ហ្នឹងយើងបូជាជាមួយនឹង ពវៀនហ្នឹងគឺយើងដាក់ចូលក្នុងពោះគាត់វិញ ដាក់ចូលវិញហ៎ បាទដាក់ចូលអាពវៀនដែលគាត់កត់កង់ហ្នឹងគឺដាក់ចូលក្នុងពោះគាត់វិញបូជាទៅមួយគ្នាហើយក្បាត់ហ្នឹងក៏ដាក់ចូលមួយគ្នាដែរប ូជាទាំងបាត់ ហើយពេលហ្នឹងល្បីមែនព័ត៌មានហ្នឹងសម្បីតែជនជាតិបារាំងក៏គាត់មកថតដែរចុះកាសែតដែរ តែនេះហ៎បងមកពីអីគាត់មុនអាគមឬក៏យ៉ាងម៉េចមានទាំងហេតុផលខ្លះៗហ្នឹងមានមូលហេតុ បាទតាមខ្ញុំដឹងដែលខ្ញុំនៅត្រូវហ្នឹងគឺលោកអាចារ្យគាត់ថាប្រមាថចិញ្ចឹមចូល គេដែលនិយាយតនេះថាប្រមាថតែយកចូល អ្នកខ្លះទៀតគាត់ថាខុសគ្រូខុសអីមាត់ខុសកអញ្ចឹងពេលដែលគាត់ទៅជួសាយអញ្ចឹងហ៎បង អត់ដឹងប៉ះដបងអ្នកណាអ្នកណី បាទអញ្ចឹងទៅចេះគេនិយាយផ្សេងនេះប៉ុន្តែអ្វីដែលខ្ញុំស្ដាប់ឮហ្នឹងគឺលោកអាចារ្យគាត់ថាប្រមាថចិញ្ចឹមចូលតែថាមានវះពោះខ្លួនឯងអញ្ចឹងវានឹងសាហាវដែល ដោយសារ នោះតែហ៊ានណាវះពោះខ្លួនឯង តែធ្វើមិនរួចទេបើថាអូខេស្លាប់ខ្លួនអីអញ្ចឹងអូខេតែបើថាស្លាប់ខ្លួនដោយជ្រើសរើសវះពោះខ្លួនឯងកាត់ពវៀនដូចមិនដែលឮទេ បាទបាទ ឥឡូវស្អាតតែខំដាតខ្លួនឯងមិនហ៊ានទៅខំឲ្យខ្លាំងហងមានអារម្មណ៍ឈឺ តើមានអីអុកមកមកទៅហឹងអីទៅអូខេ ហ្នឹងហើយ បាទសាហាវមែនពេលហ្នឹងល្បី ខ្ញុំស្ដាប់រឿងគាត់ហើយមានអារម្មណ៍ថាអស់ ប្រហោងពោះ ពេលដែលខ្ញុំខចូលនិយាយហ្នឹងវាអារម្មណ៍ថាពេលដែលខ្ញុំនិយាយហ្នឹងគឺអស់លេងហើយ ប្រហោងដែរខ្លាចដែរ អស់លេងហើយនៅម្នាក់ឯងទៀតនិយាយហ្នឹង ហ្នឹងហើយ តែពី